តារាសម្ដែងស្រីថៃជើងចាស់ជួយវរិទ្ធយ៉ាយំក៏គ្រុកមុខប្តីក្រោយការ3ឆ្នាំហើយនៅតែគ្មានកូនរហូតធ្វើឲ្យនាងកើតបញ្ហានេះមកទល់នឹងពេលនេះតារាសម្ដែងស្រីថៃជើងចាស់គឺអ្នកនាងជួយវរិទ្ធយ៉ានិងតារាសម្ដែងប្រុសឌីជេភូសបានរៀបការជាមួយគ្នា3ឆ្នាំទៅហើយនៅក្នុងនោះដែរអ្នកទាំងពីរគឺតែងតែបង្ហាញភាពអែមល្ហែមជាមួយគ្នាមិនដែលដាច់ឡើយនៅលើបណ្ដាញសង្គម ដែលឡាយកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2021កន្លងទៅតារាស្រីជួយវរិទ្ធយ៉ាបែរជាបង្ហើបទាំងទឹកភ្នែកតាក់ទងទៅនឹងរឿងមានកូននៅក្នុងកម្មវិធី3សាប់ដោយនាងបានលើកឡើងថានាងចង់បានកូនខ្លាំងណាស់តែប៉ែតប្រាប់ថានាងពិបាកនឹងមានកូនហើយនាងក៏បានរកគ្រប់វិធីហើយដែររាល់ថ្ងៃក៏កំពុងតែធ្វើតាមវិធីវិទ្យាសាស្ត្រតែមិនទាន់ទទួលបានផលអ្វីឡើយ រហូតមានពេលខ្លះនាងបែរជាជួបរឿងបាក់ទឹកចិត្តហើយតែងតែសួរខ្លួនឯងថាខ្ញុំមិនមានកូនទេមែនទេខណៈពេលនោះនាងយំអប់ស្វាមីជាច្រើនលើកច្រើនសារតែក្រោយមកនាងក៏ព្យាយាមទាញខ្លួនឯងឲ្យគិតអ្វីដែលល្អថាបើមិនមានកូនពិតមែនយើងអាចយកពេលវេលាដែលនៅសល់ទាំងប្រមាណដើរលេងជុំវិញពិភពលោកតែម្ដង ចំណែកស្វាមីរបស់នាងគឺឌីជេភូសក៏បានបង្ហើបដែរថាលោកអនិតភរិយាណាស់ពេលដែលត្រូវចាក់ថ្នាំផ្សេងៗចូលរាងកាយម្ដងម្ដងក៏ព្រោះតែចង់បានកូនហើយបើទោះបីជាការប្រឹងប្រែងនោះវាមិនទទួលបានផលលោកក៏ត្រូវតែទទួលស្គាល់ការពិតដែរព្រោះលោកនិងភរិយាខិតខំអស់ហើយ យ៉ាងណាមិញក្រោយពីឃើញគូស្វាមីភរិយាអ្នកនាងជួយវរិទ្ធយ៉ានិងឌីជេភូសជួបរឿងបែបនេះគឺពិតជាធ្វើឲ្យមហាជនមានក្តីអាណិតដល់អ្នកទាំងពីរជាខ្លាំងហើយបានជូនពរឲ្យអ្នកទាំងពីរសម្រេចបំណងមានកូនឆាប់ៗផងដែរចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀត ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតាក់ទងទៅនឹងទំលេមុខចំនួនតារាល្បីៗចំនួន7ដួងប្រចាំប្រទេសកម្ពុជាយើងដែលកំពុងតែក្តោបក្តាប់ក្នុងដៃហើយមានតម្លៃរាប់សិបម៉ឺនដុល្លារមានសិល្បករសិល្បការិនីខ្មែរជាច្រើនដួងដែលមិនត្រឹមតែមានកេរ្តិ៍ឈ្មោះល្បីនិងជោគជ័យលើវិថីសិល្បៈនោះទេ ថែមទាំងបានបង្កើតមុខចំនួនជាច្រើននៅក្នុងដៃរៀងៗខ្លួនទៀតផងថ្ងៃនេះដែរនាងខ្ញុំនឹងនាំប្រិមិត្តមកដឹងពីមុខចំនួនរបស់តារាល្បីៗចំនួន7ដួងដែលសំងំក្តោបក្តាប់ក្នុងដៃនិងកំពុងតែដំណើរការយ៉ាងកាក់កបទៀតផងទី1គឺលោកព្រាបសវត្តកំពូលតារាចម្រៀងប្រុសលោកព្រាបសវត្តគឺជាតារាចម្រៀងជួរមុខមួយរូបដែលមានឈ្មោះល្បីល្បាញខ្លាំងព្រមទាំងមានតម្លៃខ្លួនថ្លៃបំផុតប្រចាំប្រទេស ក្រៅពីមានឈ្មោះជាតារាជួរមុខហើយលោកព្រាបសវត្តក៏កំពុងតែក្លាយជាអ្នកជំនួញដ៏ជោគជ័យដែលបានបង្កើតមុខចំនួនជាច្រើនផ្សេងៗនៅក្នុងដៃថែមទៀតនៅក្នុងនោះលោកបានបើកហាងកាត់សក់មួយកន្លែងនៅម្ដុំសាទូកកនិងបើកភោជនីយដ្ឋានដែលមានឈ្មោះថាផ្ទះព្រាបសវត្តព្រមទាំងមានភៀកហ៊ុននៅក្នុងក្រុមហ៊ុនអចលនទ្រព្យផងដែរ ក្រៅពីបើកមុខចំនួនជាបន្តបន្ទាប់មកថ្មីៗនេះលោកព្រាបសវត្តក៏ទើបតែប្រកាសពីការដាក់ទុនលើការសាងសង់រីសតនៅក្នុងទឹកដីខេត្តមណ្ឌលគិរីថែមទៀតផងទី2លោកខេមរៈស្រីមុនតារាចម្រៀងប្រុសលោកខេមរៈស្រីមុនគឺជាតារាចម្រៀងលំដាប់ជួរមុខមួយរូបដូចគ្នាដែលចាប់ផ្ដើមបោះជំហានកាន់តែខ្លាំងលើវិស័យជំនួញបន្ទាប់ពីលោកកាន់តែទទួលបានជោគជ័យនៅក្នុងវិថីសិល្បៈ នៅក្នុងនោះតារាចម្រៀងរូបនេះក៏បានកាន់កាប់មុខជំនួយធំៗនៅក្នុងដៃជាច្រើនដែលបានបើកក្រុមហ៊ុននាំចូលទឹកអប់មកអរប្រេនផ្ដាច់មុខមកពីប្រទេសបារាំងនិងមានការចែកចាយពីពេញបណ្ដាខេត្តក្រុងព្រមទាំងចលុកខេមរៈស្រីមុនក៏ជាអ្នកជំនួយរកស៊ីលក់ដីឡូជាមួយនឹងលោកអុកញ៉ាលេងនវត្តាផងដែរទី3អ្នកនាងអោកស្គុនកញ្ញា តារាចម្រៀងអោកស្គុនកញ្ញាគឺជាតារាចម្រៀងស្រីលំដាប់ជួរមុខម្នាក់ដោយឆក់ទាញវិជាប្រិយភាពខ្លាំងក្លាពីមហាជនមិនត្រឹមតែជោគជ័យនៅក្នុងវិស័យចម្រៀងនោះទេអ្នកនាងក៏បានបង្កើតមុខចំនួនផ្ទាល់ខ្លួនដែលកំពុងតែដំណើរការបានយ៉ាងល្អផងដែរនៅក្នុងនោះតារាស្រីដ៏ល្បីឈ្មោះរូបនេះបានបើកហាងលក់កាបូបដែលមានឈ្មោះថា ASK ដែលជាប្រេនផ្ទាល់ខ្លួនព្រមទាំងជាអ្នកតំណាង
franchise hang tai kuoch da lbei chmua muoy tiet da mien chmua tha an cha muoy konlaeng neu phnom peing da nieng keu ban oy boun srey robas neak nieng che neak krob krong ko doy che thveu che ta kae ti 4 neak nieng kong su chiet nieng kong su chiet krau pi kdaop achip che pithikarani da lbei chmua nu neak nieng ko mien chomnieng chbas loh muoy tiet keu chomnieng mndoh mnda phnai kae samphoa ដែលបច្ចុប្បន្នគឺមានមជ្ឈមណ្ឌលកាយសម្ភារៈរហូតដល់2សាខាដែលមួយកន្លែងគឺនៅសង្កាត់បឹងកក់ទី1ខណ្ឌទួលគោកនិងមួយកន្លែងទៀតនៅម្ដុំដែលអិនព្រមទាំងអ្នកនាងក៏បានចាប់ដៃជាមួយស្វាមីបង្កើតចំនួនថ្មីមួយទៀតលើវិស័យអចលនទ្រព្យផងដែរក្លែងមើលទី5វិញគឺអ្នកនាងសុគន្ធនិសា នៅនាងសុគន្ធនិសាគឺជាតារាចម្រៀងស្រីស្រកុត្រកុំមិនត្រឹមតែជាអ្នកចម្រៀងដ៏ល្បីឈ្មោះនោះទេនាងក៏មានមុខចំនួនរកស៊ីជាច្រើនកន្លែងដែលអ្នកនាងជាថកែស្រីហាងគុយទាវខ្ចប់ជើងមួនជ្រក់និងចេកឆឹងហើយអ្នកនាងសុគន្ធនិសាក៏ធ្លាប់មានភាគហ៊ុននៅក្នុងហាងលក់គ្រឿងសមុទ្របន្ទ្រឹមតែប៉ុណ្ណោះនៅនាងសុគន្ធនិសាក៏បានបើកហាងកាហ្វេផ្ទាល់ខ្លួននៅខណ្ឌសែនសុខដោយដាក់ឈ្មោះថា6អាកាហ្វេទៀតផងចាទី6នោះគឺអ្នកនាងយកចិនដានាងយកចិនដាគឺជាពិធីការនីដ៏ឆ្នើមប្រចាំប្រទេសដែលមិនត្រឹមតែជោគជ័យនៅក្នុងវិស័យសិល្បៈតែម្យ៉ាងនោះទេក៏ប៉ុន្តែអ្នកនាងក៏មានភាពជោគជ័យនៅក្នុងមុខជំនួញជាច្រើននៅក្នុងដៃផងដែរ នៅក្នុងនោះអ្នកនាងកំពុងតែកាន់កាប់លើហាងលក់សម្លៀកបំពាក់និងភោជនីយដ្ឋានព្រមទាំងថ្មីថ្មីនេះបានប្រកាសបើកចំនួនថ្មីលើមុខចំនួនចាស់របស់ខ្លួនបន្ថែមទៀតដែលមានឈ្មោះថាស្លឹកឈូកចានឹងទី7ចុងក្រោយនោះគឺអ្នកនាងកុងចាន់ស្រីមុំតារាស្រីរូបស្រស់កុងចាន់ស្រីមុំមិនត្រឹមតែក្តោបបានការងារច្រើននៅក្នុងវិស័យសិល្បៈទាំងការសម្ដែងខ្សែភាពយន្តទាំងពិធីការនីនិងជាតារាតំណាងឲ្យផលិតផលល្បីៗឈ្មោះជាច្រើននោះទេ អ្នកនាងក៏មានមុខចំណុចតខ្លួនជាច្រើននៅក្នុងដៃដែរគឺមានហាងលក់ផលិតផលថែរក្សាសម្រស់និងហាងសម្លៀកបំពាក់ដែលមានឈ្មោះថាមូមូព្រមទាំងមានហាងលក់ម្ហូបអាហារដែលមានឈ្មោះថាមូមូហ្វូដអែនដ្រីងដែលទទួលបានការគាំទ្រខ្លាំងពីអតិថិជនដោយពេលនេះអ្នកនាងបានបើកសាខាថ្មីជាបន្តបន្ទាប់ទាំងនៅភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនផងដែរ ចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី2នេះវិញគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើតែម្ដងចាសតកតងទៅនឹងមុខចំនួនរបស់តារាល្បីៗប្រចាំប្រទេសកម្ពុជាយើងចំនួន 7 ដួងដោយដែលនឹងខ្ញុំបានបង្ហាញបាញ់មិញយ៉ាខើញថាពួកគាត់មិនត្រឹមតែមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងវិថីសិល្បៈនោះទេក៏ប៉ុន្តែចាសពួកគាត់ក៏ខ្លាំងខាងចំនួនដែរគឺម្នាក់ៗមានចំនួននៅក្នុងដៃចាសច្រើនមុខតែម្ដងហើយសិតតែ ចាកំពុងតែទទួលបានការគ្រប់គ្រងខ្លាំងមែនតែនពីសំណាក់ទស្សនិកជនពលគឺកំពុងតែដំណើរការយ៉ាងរលូនចាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់ហើយចានេះខ្ញុំសូមអរគុណនិងសូមជម្រាបលា